សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកតតទៅនឹង website ធ្វើរូបភាពរបស់យើងបន្តទៀតអញ្ចឹងមានបងប្អូនមួយចំនួនគាត់សួរថាបងពេលអឺជម្រាបសួរបងខ្ញុំចង់បង់ថ្លៃប្រចាំខែតើតាក់ទងទៅតាមណាអញ្ចឹងបងប្អូនប្រចាំទៅតាក់ទងទៅតាមណាទេនៅក្នុងអឺ website យើងមានកន្លែងទូទាត់ប្រាក់ងាយស្រួលហើយសុវត្ថិភាពមិនតាក់ទងនឹង security របស់បងប្អូនទេអញ្ចឹងងាយស្រួលឥឡូវខ្ញុំឧទាហរណ៍មួយចឹងនៅក្នុងនេះគឺមាន plan 2ទី1គឺ basic ultimate plan មានន័យថាយើងប្រើតាក់ទងនឹង version basic មួយខែពេញមានន័យថាបងប្អូនអាច generate ដោយមិនកំណត់មានមួយថ្ងៃ generate ប្រហែលក៏បានដែររហូតដល់មួយខែអញ្ចឹងតែ5ដុល្លារទេក្នុងមួយខែអញ្ចឹងវាធូរថ្លៃមែនទែនសម្រាប់បងប្អូនហើយបងប្អូនអាច upload file ធំធំបានរហូតដល់10មេប៉ុន្តែបើ free នេះបងប្អូនអាច upload file ធំធំបានទេអញ្ចឹងហើយបងប្អូនអាចប្រើ version ជាមួយ Nano Banana របស់យើងដើម្បីធ្វើការ generate រូបភាពហើយខ្ញុំប្រាប់ពីរបៀបបង់ប្រាក់ប្រចាំខែអញ្ចឹងវាមាន monthly ហើយនឹង year មួយឆ្នាំគឺយើង save បាន10ដុល្លារមានន័យថាមួយឆ្នាំ50អញ្ចឹងយើងគិតតែយើងមួយឆ្នាំ12ខែមែនទេអញ្ចឹងយើងគិតតែ10ខែអញ្ចឹងយើងគិតតែ50អញ្ចឹងបងប្អូនចំណេញរហូតដល់ save 10ដុល្លារចាឥឡូវយើងមកតទៅនឹងការទូទាត់អញ្ចឹងបងប្អូនប្រើទូរស័ព្ទដូចគ្នាទេអញ្ចឹងចុចកន្លែងនេះមកទី1បងប្អូនធ្វើការ scan នេះ scan ទៅអឺបងប្អូននឹងទូទាត់ទៅកាន់គណនីរបស់យើងហើយអញ្ចឹងហើយកន្លែងនេះបងប្អូនដាក់ឈ្មោះ account របស់បងប្អូនមក account ដែលបានទូទាត់ទៅហ្នឹងដើម្បីផ្ទៀងផ្ទាត់ហើយយើង confirm អញ្ចឹងហើយបងប្អូន tick នេះមួយមកឧទាហរណ៍ខ្ញុំដាក់ account ខ្ញុំឧទាហរណ៍អញ្ចឹងទៅអញ្ចឹងបងប្អូនគ្រាន់តែអឺ submit មកចុច submit វានឹងទៅហើយហើយនៅពេលដែលខ្ញុំអឺធ្វើការឆែកតទៅនឹងអឺផ្ទៀងផ្ទាត់តទៅនឹងអឺ payment បងប្អូនខ្ញុំឃើញថាអូបងទូទាត់រួចរាល់ខ្ញុំនឹងធ្វើការ approve OK អញ្ចឹងវាអត់តាក់ទងយើងមិនបាច់ចាំ sign in credit card ឬក៏ register អីធ្វើឲ្យប៉ះពាល់ដល់ security បងប្អូនអញ្ចឹងងាយងាយអញ្ចឹងហើយនៅពេលបង sign ទៅ account Gmail បងប្អូនគឺយូ log in ទៅបងប្អូនអាចប្រើជាមួយនឹង version អឺ basic nano ultimate បានហើយអញ្ចឹងបងប្អូនអាច generate បានដោយមិនកំណត់អញ្ចឹងមានតែប៉ុណ្្នឹងឯងវីដេអូនេះ។